បាទយើងបង្ហាញតាកម្មា4គ្រឿងបាទមួយគ្រឿងដំបូងនេះគឺពណ៌សបាទលេងគួចលេងអីហើយហើយកបោពុកម៉ែបងប្អូនពងពីអូតូកាពីតាសទៀតពុកម៉ែបងប្អូនបាទហើយតបតែងមកចប់បាទវងកង់វងអីគឺមកចប់បាទលេងតាមលេងអីហើយមកស្អាតបាទហើយមួយគ្រឿងនេះធានាថាខ្ចីជូនបាទម៉ាស៊ីនប្រអប់លេខសាច់ដៃអីពុកម៉ែបងប្អូនបាទហើយក្នុងក្រៅគឺថាអែមណាពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានវាយដូរក៏បានរំលោះក៏បានដែរមួយគ្រឿងនេះពុកម៉ែបងប្អូនបាទហើយការបងរំលោះងាយងាយពុកម៉ែបងប្អូនថតតែអត្តញ្ញាណបានភ្ជាប់មកជាមួយសម្បត្តិកណាឬសភៅគ្រួសារបាទថតតែchat ចូលក្នុង page តម្លាក់លេខទូរស័ព្ទពីក្រោមពុកម៉ែបងប្អូនអាចរំលោះបានបាទដោយពុំចាំបាច់មានលុយកក់បាទទីតាំងឃ្លាំងយើងនៅកំពង់ធំ ក្រុងស្ទឹងសែនចន្លោះកណ្ដាលផ្សារសយៅនិងផ្សារតាពាំងវែងផ្លូវជាតិលេខ6ណាពុកម៉ែបងប្អូនបាទមកគ្រឿងនេះពណ៌សតានីតាអែមសម្រាប់ពុកម៉ែបងប្អូនដែលចង់ទិញជាលុយសុទ្ធក៏បានមានឡានផ្សេងផ្សេងមកដោះដូរក៏បានបាទទុកជីអឺកំសានក៏បានជីដឹកអឺបាយអវ៉ាន់ក៏បានបាទពុកម៉ែបងប្អូនបាទលេងជីលក្ខណៈគ្រួសារក៏បានយើងបានដឹកផងពុកម៉ែបងប្អូនបាទពួកតាកម្មាបាទហើយលេងមកស្អាតហើយបាទមួយគ្រឿងនេះទៀតគឺ05ពុកម៉ែបងប្អូនបាទ ហើយក៏ពណ៌តែប្រាក់ណាពុកម៉ែបងប្អូនបាទក៏ស្អាតដែរពុកម៉ែបងប្អូនបាទមួយគ្រឿងនេះបាទតានាម៉ាស៊ីនសាច់ដែកអីគឺថាស្អាតដូចគ្នាពុកម៉ែបងប្អូនបាទអត់មានស្ងោដូរពណ៌អត់មានអីទេពុកម៉ែបងប្អូនអត់បាទអត់មានកាត់ជា2ជា3កំបិតអីទេពុកម៉ែបងប្អូនតានាជូនបាទហើយមួយគ្រឿងនេះគឺពុកម៉ែបងប្អូនអាចរំលោះអត់លុយកក់ក៏បានទិញលុយសុទ្ធដូចគ្នាក៏បានបាទឬក៏មានឡានផ្សេងផ្សេងចង់យកមកដោះដូរក៏បានដែរបាទ ហើយទីតាំងយើងនៅកំពង់ធំណាបាទខ្នងអីគឺថាស្អាតទេបងប្អូនបាទនេះខ្នងបាទខ្នងអីគឺថាអត់មានលហែកអត់មានរបកអីទេបងប្អូនបាទកម្មញ៉ៃស៊ីនបងប្អូនបាទនេះស្អាតខ្ចីញញបាទហើយនេះបាទមើលពីចំហៀងกันនេះម្ដងបងប្អូនបាទតែមើលគឺយើងលេងឲ្យមកស្អាតបងប្អូនឈ្នន់ជន់ឈ្នន់អីបាទហើយពុកម៉ែបងប្អូនទិញយកទៅគឺមិនខកបំណងទេបាទធានាទាំងម៉ាស៊ីនទាំងអីទាំងអស់បងប្អូនបាទ សាច់ដែកអីអីបាទនេះមួយគ្រឿងទេ07ពណ៌ទឹកមាសបងប្អូនបាទលេងគួចលេងអីឲ្យមុខរៀងកាចបន្តិចបាទលេងវងកង់បូឌីអីមកចប់បាទពណ៌ទឹកមាស07បាទហើយបំពាក់អង្គះបេករួចហើយពុកម៉ែបងប្អូនមួយគ្រឿងនេះបាទពុកម៉ែបងប្អូនអត់ខ្វាយខ្វល់រឿងសាំងអីញ៉ៃញ៉ៃទេបាទមានហ្គាសបេករួចរាល់ពុកម៉ែបងប្អូនបាទហើយតិចដាច់បៃដូររំលោះអត់លុយកក់ក៏បានដែរបាទ07ឡានខ្ចីណាពុកម៉ែបងប្អូនបាទ ហើយមានចម្ងល់ផ្សេងផ្សេង call លេខ3ខ្សែនៅលើ page នេះមកបាទឬក៏ chat ចូលក្នុង page ឬក៏ chat តាម Telegram លេខ3ខ្សែនៅលើវិនៅលើ page ពុកម៉ែបងប្អូនបាទនៅលើ page បាទនៅលើ page នេះជាប់លេខ3ខ្សែបាទ call មកជួបខ្ញុំផ្ទាល់ហើយពុកម៉ែបងប្អូនមិនបាច់ page រឿងឡានបុកឡានកឡាប់កាត់កាប់ផ្ងាកាត់តស្ងោដូរពណ៌អីទេពុកម៉ែបងប្អូនបាទហើយម៉ាស៊ីនប្រអប់លេខធានាតែអែមបាទឃ្លាំងយើងលក់តែឡានស្អាតជូនទេពុកម៉ែបងប្អូនបាទ មិនលក់ឡានកចេះកចាស់ទេវារឡានចេះកចាស់ក៏យើងអត់មានទេពុកម៉ែបងប្អូនបាទតម្លៃធានាសំរុំបាទនេះ05ពង2អូតូកាពីតាឡានក្តាស់ពុនឡានឃ្លាំងមិនតន់ជីស្រុកយើងទេបងប្អូនបាទអានេះមកពីស្រុកគេបាទរំលោះក៏បានទិញលុយសុទ្ធក៏បានវាយដូរក៏បានដូចគ្នាបាទការបងរំលោះងាយងាយពុកម៉ែបងប្អូនថតតែអត្តញ្ញាណបានភ្ជាប់មកជាមួយសម្បត្តិកណាតឬអត្តញ្ញាណបានភ្ជាប់មកជាមួយសភៅគ្រួសារបាទហើយថតឲ្យស្អាតមក chat ចូលក្នុង page មកបាទ chat ហើយតម្លាក់លេខទូរស័ព្ទពុកម៉ែបងប្អូនពីក្រោមឯកសារនោះពុកម៉ែបងប្អូនអាចដាក់ពាក្យរំលោះបានបាទរំលោះមានលុយកក់ក៏បានអត់ក៏បានបាទទៅតាមឡានឡានខ្លះក៏ត្រូវកក់ឡានខ្លះក៏មិនចាំបាច់កក់បាទពុកម៉ែបងប្អូនមិនថានៅខេត្តណាទេគឺអាចរំលោះបានប៉ុងពីអូតូកាពីតាឡានថ្មីណាបងប្អូនបាទថ្មីឃ្លាំង05បាទពុកម៉ែបងប្អូនដែលរកប៉ុង2ហើយឡានថ្មីឃ្លាំងនេះមួយគ្រឿងនេះបាទទៅចូលមកគឺតែស្អាតខ្ចីញញហើយពុកម៉ែបងប្អូនបាទហើយទីតាំងយើងនៅកំពង់ធំពុកម៉ែបងប្អូនបាទហើយក្រុងស្ទឹងសែនជាប់ប្រឡោះដាផ្សារសៀងនិងផ្សារត្រពាំងវែងបាទនេះជាទស្សនភាពមុខឃ្លាំងយើងពុកម៉ែបងប្អូនបាទមានឡានជាច្រើនផ្សេងៗទៀតទិញដៃបៃដូររំលោះក៏បាន។